ចង់ប្រឡងចេះមែនទេអញ្ចឹងមេរៀនរបៀបមេរៀនគឺយើងមើលអញ្ចឹងទៅណាមើល មើលដៃបងឯងចាំបាច់មកនេះធ្វើអី អាហ្នឹងកិច្ចគត់ពីគុកមែនជីវិតវាហ្នឹងកិច្ចអត់ខុសពីគុកហ្មងឯងញ៉ា ណាពូ ណែ ភ័យភ័យខ្លាចប្រឡងជាប់បង ប្រឡងអត់ជាប់បង កុំអី ឥឡូវចាំបងឯងបានជួយណែនាំខ្ញុំអញ្ចឹងទៅបងឯងចេះទាយមែនគ្រូទាយមែនទាយគេថាខ្ញុំប្រឡងជាប់មែន ប៉ណ្ណឹងដាក់យល់ទៀត អត់យល់មែនតើ ខ្ញុំនិយាយទៅខ្ញុំលេងផ្លូវក្នុងឆ្នាំមុនខ្ញុំធ្លាក់ម្ដងហើយបើឥឡូវឆ្នាំថ្មីនេះគេថាជឿជាក់លើអាផ្លូវក្នុងនេះបដ ாய் អញអស់និយាយមក អូយនិយាយមែននេះជិតដល់ថ្ងៃប្រឡងហើយភ័យខ្លាំងដល់ហើយនេះ រៀនខំអីចឹងទៅអាសង្គមជាតិគ្រាន់មានធនធានអ្នកចេះដឹងខ្លះ មើលមេរៀនតិចសិនខេងលោកអានទៅប៉ះចំមេរៀនដែលចេញប្រឡងតើប្រជាជនតើប្រជាជនសកម្មមានន័យដូចម្ដេច ឡងកៅពុយឡងតែ ប្រជា មួយ ជនស ពុយតែមួយ កម្មគឺជាប្រជាជនដែលចូលរួមប្រឡូកក្នុង តែខុសខ្មែរ ផលិតកម្មសង្គមដូចជាកសិកម្មកម្មករពាណិជ្ជករធនាគារមន្ត្រីរាជការឡាឯកសង្ឃមនុស្សចាស់ ត្រៀមប្រឡងថ្ងៃទី10 រាជការសិស្សឡាមិនមែនជាប្រជាជនសកម្មទេ សិស្សសាលាមែន 4 វិញសួរ នៅ សិស្សសាលា កម្ពុជាចាប់ពីឆ្នាំ1999មកគេសង្កេតឃើញកំណើនទេសចរអន្តរជាតិជាបន្តបន្ទាប់ រំខានគេរៀន ចូល អានេះ បញ្ជាក់អំពីមូលហេតុនៃកំណើនទេសចរនេះ ឡងនេះចិត្តឡង មូលហេតុនៃកំណើនទេសចរព្រោះអូយតិចលោកចេញប៉ះចំមករៀនហ្នឹងក៏អូយភ័យអត់ចាំផងធ្វើម៉េចទេនេះអធិស្ឋានបងឈឺកយរំខាននឹងកំពុងអានមេរៀនហ្មងចិត្តប្រឡងហ៎ អូចិត្តឡងអី ចាប្រឡងថ្ងៃ10ហ្នឹងឯងសល់2ថ្ងៃទៀតមួយថ្ងៃមើលមួយថ្ងៃឈឺកអី ទីម៉ានទីម៉ាន ប្រឡង12បង អត់12 ចា អត់12 ចាបង ងាប់ហើយ ប្រឡងដែរមែន សួរអញ្ចឹងអីចឹង ខ្ញុំភ័យបងបងឯងកុំរំខានខ្ញុំខ្ញុំនិយាយតាមត្រង់នេះខ្ញុំចេញពីកន្លែង អត់ទៅកន្លែង កុំរំខានគេកុំរំខានគេគេពងរៀន អត់ម៉េចបងព្រោះខ្ញុំចេញពីកន្លែងអ៊ូអហ្នឹងខ្ញុំមកនេះបង អត់ភ្ញៀវឯងមកញ៉ៃគេប្រប្រាយអញ្ចឹងគេចិត្តដល់ឯងប្រឡងផង ពូដូចធ្លាប់ក្មេង គេសង្កេត អូមើលមេរៀនហ្នឹង ចាមើលមេរៀន បាទបាទអូនេះខ្ញុំចង់ប្រាប់ពីកន្លែងនេះប្រឡងចេះណាចង់ប្រឡងចេះមែនទេអញ្ចឹងមេរៀនរបៀបមេរៀនគឺយើងមើលអញ្ចឹងទៅណាមើល មើលដៃបងឯងចាំបាច់មកនេះធ្វើអី អាហ្នឹងកិច្ចគត់ពីគុកមែនជីវិតវាហ្នឹងកិច្ចអត់ខុសពីគុកហ្មងឯងញ៉ា ណាពូ ណែចេញមកព្រីនារីប្រអានេះ តែបងឯងមកស្លៀកពាក់អីហ្នឹងដូចនេះដែរសិស្សដែរតែប្រឡងដែរមែន ប្រឡងដែរណាសុំយើងពីបានទេសុំយើងពីបានទេ បាទ តែបតីខ្ញុំលេងសើចច្រើនបន្តិចណា ចា ខ្ញុំក៏នឹងធ្លាក់ប្រឡងដែរនៅស្រុកចិនមានចាស់ពូហួរប៉ុន្តែខ្ញុំនេះគឺថាចាស់ពួកហួរ តែខ្ញុំប្រសាមកឯងមើលទៅដូចជីវិតដូចស្រស់ស្រាយដូចប្រឡងពីថ្ងៃទៀតប្រឡងមកឯងមើលទៅដូចមានបារម្ភអត់មានភ័យសោះខ្ញុំភ័យខ្ញុំនិយាយមែន ដោយសារតែខ្ញុំមានអាកំបាំងជាមកខ្ញុំឃើញហើយមាននិស័យហាក់ដូចជាអាណិតមែនតើ មែន បាទខ្ញុំសុំសាក់ជិញអូអាចប្រឡងជាប់ដែរអាចប្រឡងជាប់ គេពេញផលវិឆ្នាំទៀត មែនបាញ់ជួយណែនាំខ្ញុំតិចបានទេធ្វើមិនកុំឲ្យខ្ញុំភ័យដល់ខ្ញុំភ័យអញ្ចឹងខ្ញុំមានអារម្មណ៍មួយថាខ្ញុំទិញមេរៀនអត់ចាំហ្មងហើយខ្ញុំចង់ដូចបងឯងចឹងឃើញបងឯងចិត្តប្រឡងដែរតែបងឯងអត់សូវភ័យសោះ អូអត់ភ័យទេព្រោះដោយសារតែមនុស្សយើងដូចថាយើងវាមានសំអាង សំអាងមែនទេបែងចាំគ្រប់មេរៀនបងឯងជឿជាក់ថាដឹងតែប្រឡងជាប់ហ្មង ខ្ញុំជឿជាក់តែភាពជឿជាក់ហ្មង អូយលយម៉ែបងឯងជួយណែនាំខ្ញុំបានអត់ធ្វើមិនទៅ ភ័យឡើងថ្ពាល់ឡើងក្រហមហ្មងនេះ ភ័យមែនតាបងព្រោះខ្ញុំខ្លាចប្រឡងធ្លាក់បងហើយព្រោះអីម៉ាក់ប៉ាគាត់សង្ឃឹមលើខ្ញុំខ្លាំង អត់អីកុំបារម្ភអីម៉ាក់ប៉ា អត់រឿងមែនវែងមែន មែនទេបងខ្ញុំនេះហ្នឹងខ្ញុំ អញ្ចឹងណាម៉ាក់ប៉ាអណៃក៏ដូចម៉ាក់ប៉ាបងដែរ ចា ហ្នឹងហើយហើយបងឃើញអណៃមាននិស័យហ្មងណាចាឥឡូវបងខ្ញុំដាក់បាំងច្រើនណា ចុះម៉ែមានមេរៀនអីនេះមែនអូបងអត់អីបង បាទអត់អីបាទ អូខ្ញុំសប្បាយចិត្តណាស់បានជួបបងឯងក៏ពិតមែនតើទៅបងឯងឃើញខ្ញុំអង្គុយមុនហ្នឹងខ្ញុំអត់សូវចង់និយាយស្ដីរកអ្នកណាណាដោយសារខ្ញុំអារម្មណ៍ខ្ញុំវាភ័យពេកអញ្ចឹងណា ភ័យខ្លាចប្រឡងជាប់បង ប្រឡងអត់ជាប់បង កុំអី ឥឡូវចាំបងឯងបានជួយណែនាំខ្ញុំអញ្ចឹងទៅបងឯងចេះទាយមែនគ្រូទាយមែនទាយគេថាខ្ញុំប្រឡងជាប់មែន ប៉ណ្ណឹងដាក់យល់ទៀត អត់យល់មែនតើ ខ្ញុំនិយាយទៅខ្ញុំលេងផ្លូវក្នុងឆ្នាំមុនខ្ញុំធ្លាក់ម្ដងហើយបើឥឡូវឆ្នាំថ្មីនេះគេថាជឿជាក់លើអាផ្លូវក្នុងនេះបដ ாய் ឥឡូវចេះហ្មងជាប់ទាំងពីរនាក់ហ្មងទៅមកទៅមកទៅហ្មងណ៎ជាប់ទាំងអស់គ្នាចង់អត់ចង់ជាប់អត់មក អត់បានហើយ មកនេះតមលោកតាចិត្ត គេខ្ទប់លោកតាហ្នឹងហ្មងខ្ទប់លោកតាយ៉ាងនេះ មិនខ្ញុំឆ្ងល់ខ្ញុំឆ្ងល់លោកឯងនឹងតនេខ្លាំងណាស់ណាខ្ញុំប្រាប់ អនេះសម្រាប់បងហ្មង ចុះមិនគេចង់នាំខ្ញុំយកទៅណាអត់ខំប្រឹងរៀនទេ មកអូយ លក្រោយកុំធ្វើអញ្ចឹងទៀតអត់មានខំចង់នាំខ្ញុំទៅណា សុំមកជើងហងសុំជើងហង មកជើងទៀត ជើងដាក់វាមកជើង ពុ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 អូ ឡើងក្រោកមិនចាប់ដៃខ្ញុំមិនចាប់ដៃខ្ញុំ អូយឆ្លោះដៃឆ្លោះជើងបាត់អូយ យូរទៅឃើញខ្ញុំអត់មកចងបំពេញចាប់ដៃចាប់ជើងអីមិនហ្នឹង ខំរៀនឯងដើរញ៉ៃគេប្រាប់ផ្លូវក្នុងអាបកាច់អេអានេះ អង្គមួម៉ៅរឿងភ័យខ្លាចប្រឡងអត់ជាប់ដែរផងមកនាំផ្លូវក្នុងមកអី អូយពូវាហ្មងពូគង់ហោះហ្មងពូ ហ៎ គឺគង់ហោះចាប់ដៃមកចង់បាក់ឲ្យពូនេះឆ្លោះបាត់ហើយពូជាប់ខ្សែបាត់ពូនេះពូជាប់ខ្សែបាត់នេះពូ ឃើញឯងចាអាណិតហ្មងអញនិយាយមែនណាឯងចាយនៅលេងកំប្លែងទៀតនិយាយមែនឯងចាយនៅលេងកំប្លែងទៀតអូយចាអាណិតឯង ពូឈួតនេះបែកចាក់អត់ ខំរៀនខំអីចាឯងនេះណែទុកជាអញស៊ីទៅមានទៅណាទេអា អត់ទេពូទុកសានទេ ប្រឹងរៀនប្រឹងអីទេប្រឹងអានេះ ខ្ញុំទុកសានទេ ឯងឈួតទេឯង បើយើងចេញយកមក យកថ្នាំទៅលេប លៀប អញភ្លេចប្រាប់ឯងអញថាម្នាក់ហ្នឹងគ្មានអាណាញ៉ាយបានដែរអើយកូនគេអ្នករៀនអ្នកសូត្រមិនមែនដូចឯងប្រើផ្លូវក្នុងហ្នឹងទេណែអានេះគេណាគេផ្សៀលបំបត្តិការឈឺចុកចាប់ពេលមករដូវ មករដូវហីពូ ឯងឈឺក្បាលហើយប្រើបានដែរព្រោះក្បាលឯងយ៉ាងហ្នឹងមានបញ្ហា អូចេះពូ ណែឃើញខ្វះមិញគេណាអ៊ីបុយ អូគេខ្វះពូ អា អូអានោះផលិតផលអូផលិតផលខ្មែរ100%ពូ ប្រដល់សតការីរបស់ខ្មែរមានលក់ទៅតាមបណ្ដាស្ថាននានាទៅទាំងប្រទេសកម្ពុជាអ្នកនេះមែនតើណា ប្រមូលផលិតផលអីទេ អត់ពីម៉ូរាំងផ្សព្វផ្សាយទេតើចេះហ៎អារៀនសូត្រអីចឹងមកអាឯងមើលអញហើយទៅមក អូចាប់អត់ហើយចាប់អត់ហើយ។